និយាយពីថាឲ្យនៅផ្ទះអត់ចង់នៅទេមកចង់មកលំបាកនេះឈប់7 8ម៉ោងភ្លៀងផងក្តៅផងចុកជើងផងដើម្បីទៅប្រលោកអើយខំតែងខ្លួនតាំងពីម៉ោង11តរំទៅហើយគឺម៉ោង2បានមកដល់កោះពេជ្រមកចាំឆែកសបុតនេះអូយបងប្អូនហើយមនុស្សច្រើនណាស់សំខាន់គឺក្តៅសាហាវហ្មងថ្ងៃនោះ 안녕하세요. 안녕. តោះខាត់ភាពអត់ធ្មត់ឯងមក concert នេះបានសំខាន់គឺខ្ញុំអត់បាយថ្ងៃហើយភាគច្រើនមិត្តភក្តិខ្ញុំអីគឺគេហ៊ានផឹកទឹកទេព្រោះខ្លាចនោមនៅ concert ពិបាកចេញពិបាកអីចឹងទៅអូយមហាវេទនាសាហាវបន្ទាប់ពីឆែកសំបុត្រហើយគឺគេឲ្យ light stick មួយមួកត្នោតខ្មែរយើងនឹងមួយហើយអាវភ្លៀងមួយសំណុកពេលភ្លៀងហើយអ្នកទាំងអស់គ្នាឃើញគេឈរត្រង់ជួនអីគេអត់គឺបន្ទប់ទឹកបន្ទប់ទឹកមានតែ4អ្នកទាំងអស់គ្នាមើលមនុស្សឡើងរាប់ពាន់នាក់អត់ហ៊ាននោមទេឥឡូវយើងចាប់ផ្ដើមចូលចាប់កន្លែងយើងធ្វើម៉េចឲ្យជាប់នឹង idol ហើយនេះគឺរត់យកទៅតែម្ដងណាប៉ុន្តែចង្រៃអីដឹងណាគេទេជន់ស្បែកជើងខ្ញុំរត់អត់ទាន់គេជាស្នាមមិត្តភក្តិខ្ញុំទៅចាប់កន្លែងទាន់កុំអីអត់មានកន្លែងឈរមើល idol កន្លែងណាដែលចិត្តចិត្ត idol យើងហ្មងណាហើយអានេះប្រប់ពីឈរឡើងមួយយូរហើយប្រហែលជាចង់2ម៉ោងទៀតឈឺជើងពេកអង្គុយសិនហើយក្តៅផងហ៎ហើយមុននឹងចូល concert ហ្នឹងគឺគេមានអា single cam ហ្នឹងគេចាប់យើងអញ្ចឹងណាណែគេថតរូបស្អាតស្អាតឬក៏មាន best outfit ឬក៏មាន kiss or slap អីចឹងទៅគេមានកំប្លែងអីក្នុងហ្នឹងនិយាយរួមទៅគឺល្អសើចច្រើនហ្មងហើយអ្នកដែលជាប់មើល concert ដឹងហើយថាហ្នឹងវាល្អសប្បាយបែបម៉េចនេះគឺទស្សនភាពមេឃដែលរោមីងងឹតហើយគឺខ្ញុំមានឲ្យម៉ូហ្មងថាឲ្យម៉ូថាអូតិចទៀតអញភ្លៀងវើយត្រៀមត្រៀមអញ្ចឹងណាហើយនេះខំច្រៀងសមភ្លេងគេដាក់ភ្លេង idol យើងហើយយើងច្រៀងសមលេងលេងសិនណាទីបំផុតអ្វីដែលខ្ញុំគិតគឺមកដល់មែនគឺមេឃភ្លៀងនាំគ្នាសាពាក់អាវភ្លៀងវូចេះតែខ្ញុំគិតថាខាង Ganzberg concert ហ្នឹងគេគិតគូរដល់យើងមែនតើចេះចែកអាវភ្លៀងឲ្យម្នាក់មួយម្នាក់មួយទុកទៀត គឺបរិបពីកែស្បទាំងអស់គ្នាណា OK ណា សំណួរធំសួរថាពេលភ្លៀងអញ្ចឹងតើ concert ហ្នឹងគេនៅធ្វើទៀតអត់គឺនៅធ្វើបន្តធ្វើទៀតគឺគេអត់បញ្ឈប់ទេហើយ fan នេះក៏តស៊ូណាស់ទៀតណាទោះជាភ្លៀងក៏នៅតែទ្រាំមើលទៀតបន្ទាប់ពីគេថតមួកស្លឹកខ្មែរហើយគឺថាយើងត្រូវឈរចាំមួយម៉ោងទៀតដើម្បី concert ចាប់ផ្ដើមបន្ទាប់មកក៏រាំងល្មមមុននឹងចាប់ផ្ដើម concert គឺយើងអត់បំភ្លេចទេការគោរពវីរៈកងទ័ពរបស់យើងអញ្ចឹងហើយខ្ញុំគិតថាពួកខ្ញុំសប្បាយណាមែនទេក៏យើងមានការគោរពដឹងកូនដល់វីរៈកងទ័ពយើងដែរបន្ទាប់មក concert យើងក៏ចាប់ផ្ដើមហើយដោយលោកពូព្រាបសវ៉ា សាច់ឈរ5 6ម៉ោងហើយឬរបៀបថាយើងញ័រជើងខ្លាំងណាចង់ឲ្យចាំចង់ខ្ញុំត្រូវតែអង្គុយអង្គុយរុកហ្មងនិយាយមែនសល់តែមនុស្សជុំវិញហ្មងហើយម្នាក់ខ្លះទៀតគាត់ចុកដែរចឹងគាត់មកអង្គុយចៃដន្យហ្មងណានិយាយមែនណាពុះពៀសាហាវហ្មងខ្ញុំនិយាយមែនថាពុះពៀហ្មង 5ម៉ោងហើយភ្លៀងក្តៅភ្លៀងភ្លៀង អត់ដឹងមេឃនឹងមិនរាំងម្ដងរាំងម្ដងភ្លៀងហើយដល់វគ្គពូព្រាបស្បត់ជើងមកភ្លៀងភ្លៀងខ្ញុំមែនតែមកហើយកន្លែងនេះអ្នកនរគ្នាអច្ឆរិយៈមកលើកនេះគឺមក3នាក់អាបាត់ហ្នឹងហើយបាត់ហ្នឹងឈៀលសាហាវហ្មងប៉ុន្តែទូរស័ព្ទខ្ញុំចូលទឹកបាត់នេះលឺសលេងរ៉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 ដល់វគ្គអូប៉ាស៊ូហោយើងចេញមកហើយក្នុងនាមជា EXO-L ទីបំផុតយើងបានឃើញស៊ូហោហើយសុំហោម្ដងទៀតរឿងស្រែកនេះគឺខ្ញុំស្រែកមិនឈ្នះមិត្តភក្តិខ្ញុំទេគឺមិត្តភក្តិខ្ញុំស្រែកស្រែកឡើងខ្ញុំបែកកណ្ដាស់តិចអីយីមែនក្នុងនាមជា fan EXO-L ម្នាក់ចង់និយាយថាទីបំផុតទីបំផុតដែលខ្ញុំលងស្នេហ៍អូប៉ារយៈពេល10ឆ្នាំជាងទីបំផុតបានជួបហើយទៅណាតារាកូរ៉េកាន់តែចាស់កាន់តែហឹលមែនអាយុ35មកសង្ហាញាក់សាច់មកសាច់ឡើងសខ្ចីញញ Cambodia. I'm so happy to be here. ខ្ញុំមានអារម្មណ៍ថាការអត់ធ្មត់របស់ខ្ញុំគឺអត់ក្បត់ខ្ញុំទេតរំពីខ្ញុំឈរអស់5 6ម៉ោងបានជួបអូប៉ាកម្លាំងចិត្តនៃការឈរគឺមានព្រឹសមកវិញគឺលេងហត់លេងអីហ្មងយើងមែនឈៀលសាហាវសប្បាយខ្លាំងខ្លាំងបានជួបអូប៉ាអូស្រែកដល់កយមែននៅឃើញដល់កន្លែងនេះបើថាខ្ញុំថាចេះមកអូប៉ាខំរាប់ទាំងសើគូដែរបើមិនល្អមើលមិនជួយស្រែកហូរទេដូចក្បត់ខ្លួនឯងពេកតែចង់និយាយថាទោះយ៉ាងណាក៏អូប៉ានៅតែសង្ហាយើងត្រូវតែស្រែកលើកទឹកចិត្តអូប៉ាយើងកាន់តែខ្លាំងឡើងខ្លាំងឡើងសំខាន់ស៊ូហូរនឹងក្រៅគឺសង្ហាអូសង្ហាមិនមែនតែហ្មងណាហើយខ្ញុំចំណាំមើលតែអូប៉ាចង់និយាយថាឲ្យតែអាវគាត់លៀនចេញក្បាលពោះម្នាក់ម្នាក់នោះវាស្រែកកាន់តែខ្លាំងទៅហើយអូយគិតដូចខ្ញុំអត់និយាយរឿងមេឃវិញតាំងពីអូប៉ាចេញមកគឺមេឃហ្នឹងគឺរាំងស្ងួតហ្មងនិយាយមែនរហូតដល់ចប់កម្មវិធីហ្មងប៉ុន្តែខ្ញុំឆ្ងល់សង្ស័យចាញ់បារមីស៊ូហូហ្មង។ ដល់វគ្គនេះហើយអ្នកទាំងអស់គ្នាកុំអស់រំលងកន្លែងហ្នឹងគឺកន្លែងឆ្ងាញ់ហ្មងកន្លែងដែលស៊ូហូគាត់ហ្គានស្បឺតផឹកអូយតែឆ្ងល់គេផឹកគេសិតតែក្លុកចឹងហ្មងណាមិនគេកោះផឹកបានណាហើយមិនដូចយើងកោះផឹកប្រាវហ្មងតែគេអត់ទេគេក្លុកប៉ាំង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 ហើយមិនគេផឹកអូយយីមែ so hot ហ្មងណាម្នាក់ម្នាក់ស្រែកស្រែកឡើងមែនតែនហ្មង ហើយអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់ស៊ូហូត្រង់ថាពេលដែលគាត់ញញឹមគឺគាត់ញញឹមស្អាតមែនតើណាអ្នកទាំងអស់គ្នាញញឹមឡើងស្រស់ហ្មងធ្វើឲ្យខ្ញុំមិនភ្លេចមិនបាន ស្រឡាញ់ប៉ុន្តែផ្លែកបាត់ I know you. គាត់ខំទៅសេប្រយ៉ងដាក់ដៃតុងនិយាយមួយយើងអញ្ចឹងតែចៃដន្យដោយសារមេភ្លៀងឲ្យគាត់រាំទៅក៏ទឹកទឹកដៃអញ្ចឹងទៅក៏វាលុបប្រយ៉ងអស់អានឹងនិយាយអីមួយ fan ចង់និយាយភាសាខ្មែរតែនិយាយអត់បានហើយ at least គឺគាត់ចង់និយាយខ្មែរមួយយើងអ្នកនរគ្នាគាត់មើលគាត់ខំប៉ុណ្ណានេះដល់វគ្គដែលឆាកគាត់ចប់អញ្ចឹងទៅ fan យំផងអីផងអូនេះត fan legendary ដូចខ្ញុំអីអ្នកចេះមើល K-pop តាំងពីជំនាន់មុនមុនណាបានស្គាល់ Super Junior Super Junior លោកនេះអូយមកអូយនិយាយមែនខ្ញុំសប្បាយមើលជា EXO ទៀតស្មានថាគាត់លេងមួយ fan ច្រើនហ្មងហើយអ្នកនរគ្នាហើយបទដែលគាត់ដាក់មកព្រោះព្រោះទៀតឃើញមកក្មេងៗអញ្ចឹងតិចច្រំថាអាយុ25 30អីតែអត់ទេក្បែរ40ក្បែរ50អស់ហើយប៉ុន្តែយីមិញសាច់ចាំសាហាវឡើងក្មេងលហកខ្ចីញែកអើយចាំបានប្តីចាស់ហើយនេះពីរអ្នកគាត់នោះគឺគេហៅ Super Junior D&E ហើយគ្នារបស់គាត់លើកនេះគឺគាត់មកពីរនាក់មានដងហេនិងអូនយុអញ្ចឹងអស់អ្នកនរគ្នាអូយខ្ញុំនិយាយអត់ចាញ់ចង់និយាយថាចាស់មែនតែ so hot សាហាវសំខាន់ណាស់គាត់ cancel ឲ្យ fan ផឹកអូយមិនចេះតិចកំប៉ុងទេតែស្ដាយគាត់មានផឹកឲ្យខ្ញុំមកកំប៉ុងខ្ញុំសក់ផឹកអេនស្មើពី idol ដែរក៏ព្រមយកឲ្យខ្ញុំមកកំប៉ុងសក់អូយមែនបាត់កន្លែងនេះព្រោះខ្លាំងណាស់អូប៉ាអូប៉ានិយាយមែនខ្ញុំចេញពី concert ហ្នឹងស្អាតលើតលងអាពាក្យបត់អូប៉ាអូប៉ាអូយមែនគេមានសំណាងតែខ្ញុំវាអត់មាននិស័យអូយកុំឲ្យបាន cancel មកកំប៉ុងពី idol បាត់អូស្ដាយនេះត្រឹមកសែងជុតញើសនេះក៏បានដែរវាអត់ទៀតនិយាយមែនអញ្ចឹងហើយមិនថាយើងមានលុយយើងចុះអា VIP គេហ្នឹងទៅខ្ញុំវា Premier A ហ្នឹងទេអត់បានអា VIP zone គេវិញអូយកុំឲ្យលុកចាប់ចូលតបបានហ្មង You want this beer? You want a Ganzberg? ឆ្ងល់អូនយកនឹងកាត់អីគេផឹកឲ្យមិនឲ្យគេនេះឲ្យអូយណាមិនសុបាយចិត្តនេះសុបាយចិត្តឡើងញើខ្លួនទៅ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  Take it off. Take off your jacket. Take off your jacket. Right now. Up and down. Up and down. គេឆ្លៀតសួរឌឺដងគ្នាទៀតណា take it off លើក៏ take it off ក្រោមអីយ៉ាហើយនៅអវៈចូលមួយទៀតអា take it off នេះខៃ fan ខំស្រីអា take it off អាผม take it off ទៀតនេះខ្នាញ់ហ្មងទៅដោះតើក្រែ 여러분 술 마실 나이가 됐어요? គេញ៉ាំអូចេះផឹកអូ មិនចេះឬក៏ចេះក៏ត្រូវតែចេះដែរណាបងសម្លាញ់ណាមិនចេះផឹកម៉េចដល់បងឲ្យចឹងហីហើយដោយសារតែខ្ញុំឃើញកម្មចរានៅលើឆាកខ្ញុំគិតថាគាត់នឹងចោះមកមែនអ្នកនរគ្នាក៏ចង់មកវិញនេះអូយគេសំណាងគេបានប៉ះដៃខ្ញុំមិនអត់សំណាងសោះនិយាយរួមគឺថាអត់មានប្រេងវាសនាណាឲ្យយើងបានជួបគ្នាបានប៉ះដៃបានទៅជួបគ្នាតែបានប៉ះដៃនេះកន្លែងនេះមើលគាត់រត់ម្លងខ្ញុំហើយគាត់ប៉ះដៃអ្នកផ្សេងអូយខ្ញុំអត់យកហ្មងអើយ sad ហ្មង at least ប៉ុន្តែយើងនៅតែឃើញការសម្ដែងរបស់គាត់គឺជាការសម្ដែងមួយដែលមិនអាចបំភ្លេចបានគឺឈៀលសបាយសបាយខ្លាំងខ្លាំងហ្មងហើយពេលខ្ញុំប្រាប់បាភ័ក្រខ្ញុំថាគាត់នឹងចង់មកពួកគាត់អត់មានអ្នកគេជឿខ្ញុំទេពេលចង់មកម្នងគ្នាអូហើយឡើងចឹងហើយខ្ញុំទាទុកហ្មងហ្មងថាគាត់នឹងមានឆាកដែលក៏ក្រើកហ្មងពិសេសតែស៊ូហូអត់តាន់អស់ទេចឹងខ្ញុំគាត់ថាគាត់នឹងមានឆាកបន្ទាប់3នាក់មែនអ្នកនរគ្នាដូចការគិតរបស់ខ្ញុំមែនគឺខ្ញុំទាអត់ខុសទេគឺមក3នាក់ទាំងអស់គ្នាអូយម្នាក់ម្នាក់ស្រែកស្រែកយកតែមែនតែខ្ញុំថារឿងនោះវាគួរតែកើតឡើងវាកើតឡើងមែនអ្នកនរគ្នាអូយកន្លែងនេះហាអូយឡើងអំភើហ្មងអូយតអ្នកនរគ្នាជា fan ម្នាក់អ្នកនរគ្នាយកអារម្មណ៍ខ្ញុំពេលថាអូយើងឃើញ idol យើងទាំង3លេងសម្ដែងចូលគ្នាវាមិនអីមិនវាឈៀលប៉ុណ្ណាវាសប្បាយប៉ុណ្ណាខ្ញុំគាត់ថាខ្ញុំចង់ណែនាំអ្នកនរគ្នាអ្នកដែលជា fan K-pop ម៉មអីគួរតែសាកទៅ concert អញ្ចឹងអញ្ចឹងម្ដងបានអ្នកនរគ្នាថាវាសប្បាយប៉ុណ្ណាហើយអ្វីដែលខ្ញុំភ្លេចមិនបានហ្នឹងណាគឺថា fan ដែលនៅជុំវិញខ្ញុំអីហ្នឹងគឺជាមនុស្សដែលយោគយល់ហើយជាមនុស្សដែលជួយទុកទរៈគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំស្រឡាញ់ពេលហ្នឹងមែនតើបំផុតកម្មវិធីរបស់យើងក៏បានបញ្ចប់ idol យើងទៅផ្ទះវិញហើយប៉ុន្តែ Ganzberg នៅតែមានអ្វីដែលធ្វើឲ្យយើងនឹងញាប់ញ័រខ្ញុំគាត់ថាខ្ញុំឈប់មកហើយដោយសារខ្ញុំមានអារម្មណ៍ផត់ខ្លាំងប៉ុន្តែនៅពេលដែលគេប្រាប់ថាធីរ៉ាហើយនៅអាភីងមកខ្ញុំអើយអញត្រូវមកទៀតហើយត្រូវតែមកទៀតហើយវគ្គក្រោយអូយអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់មកត្រូវដកខាត់ភាពអត់ធ្មត់តិចហើយប៉ុន្តែអារម្មណ៍ដែលចង់ឃើញតារារបស់យើងគឺត្រូវតែនៅតែចង់តែមកតែដែរអញ្ចឹងចង់ជួបគ្នានៅ Next season បន្ទាប់ចឹងបើអ្នកនរគ្នាចង់ឃើញអាភីឬក៏ចង់ឃើញធីរ៉ាត្រូវតែមកដើម្បីយើងជុំគ្នានៅកោះពេជ្រនៅ Ganzberg អូយអ្នកនរគ្នាហើយហើយហើយចង់និយាយថាអូយខ្ញុំស្រែកហ្មងពេលដឹងអាធីរ៉ាមកទៀតអើយហើយខ្ញុំជូនដល់អ្នកដែលគាត់ចង់មកខ្ញុំចង់ឲ្យអ្នកនរគ្នាញ៉ាំអីឲ្យឆ្អែតត្រូវមានកម្លាំងឲ្យច្រើនដេកឲ្យគ្រប់គ្រាន់ចាំមកព្រោះអីវាហត់ខ្លាំងដូចអ្នកនរគ្នាដូចខ្ញុំនិយាយតាំងពីដើមវីដេអូមកគឺហត់ខ្លាំងហើយយើងត្រូវឈរបើសិនយើងមានលុយយើងយកកន្លែង close up យកកន្លែងណាល្អល្អទៅមានកៅអីអង្គុយមានគ្រឿងភេសជ្ជៈអីផឹកគ្រប់គ្រាន់ណាតែពួកខ្ញុំនៅ Premier នេះក៏នៅតែចិត្ត idol ប៉ុន្តែរៀងហត់បន្តិចហត់ហត់មកកំហឹងហ្មងនេះមកចេញមកគឺអង្គុយតច្បាច់ដៃច្បាច់ជើងនឹងឯងអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេណាអ្នកនរគ្នា See you next video. Bye bye.